ហើយអ្នកនរខ្ញុំសូមសម្បត្តិរ៉ាឌីណាពុទ្ធបរិបត្តិបានញ៉ែអ្នកខ្ញុំប្រាប់ពីរបៀបនៃការលាយទៅឧបនៅតាមនេះលាយទៅឧបគឺយើងលាយទៅនរទៅឧបសម្រាប់ធ្វើការបាញ់នេះគឺទៅឧបទៅខ្ញុំទិញមកកណ្ដុងមកកណ្ដុងបងវាក្រុងសានសេរីនោះអញ្ចឹងតម្លៃរបស់វាគឺ 68.8 kilo ហើយអានឹងវាគិតជាគីឡូណារ៉ាស់ហ្នឹងតម្លៃបោះដុំហ្នឹងដល់តែតាមដេតូនៅតាមខេត្តហ្នឹងមកដល់ហ្នឹងតម្លៃហ្នឹងតែនៅពេញនេះនៅផ្សារទូទៅគូឬក៏នៅតាមដេតូមួយចំនួនគឺគេលក់ថ្លៃប៉ុណ្ណឹង យើងដែរទៅយើងដែរសម្រាប់ធ្វើការបាញ់ចរិតនេះប៉ុណ្ណេះបាទណាលម្អមកប៉ុណ្ណាអញ្ចឹងឲ្យខាត់ជាងហ្នឹងក៏ល្អដែរបើថាតាមពេលអ៊ូពេលអ៊ូវាតម្លៃថ្លៃជាងអិនសេឯណាមវាកន្លែងមួយដែរបាញ់ទៅវាអត់ទៅទៅផងទេវានៅខាងលើហ្នឹងបងហើយអញ្ចឹងយើងពេលអ៊ូដៃគូវាមិនអាចខ្វះបានគឺជាមួយកូនរឹង បើយើងមិនដាក់កូនរឹងចូលទេវាអត់ងាយស្ងួតទេអ្នកនរអ្នកយើងដាក់កូនរឹងច្រើនក៏វាឆាប់ស្ងួតល្អដែរថាបានធ្វើការដល់អញ្ចឹងឯងមួយថ្ងៃបងអង្គនៅហ្នឹងយើងដាក់លៃមើលទៅយើងដាក់ប៉ុន្មានតែយើងគិតថាវាល្មម មកលម្អមកលឿនមិនលឿនពេកក៏មិនយូរពេកតាមខ្ញុំធ្វើជាមួយបងមុនគាត់មានគេវាស់គេវាស់កម្រិតគេវាស់ឧទាហរណ៍សាសាំងចំនួន 5 លីត្រ ដាក់កណ្ដុងលីត្រកណ្ដុង 5 លីត្រ អញ្ចឹងយើងដាក់កូនរឹងហ្នឹងប្រហែលជា 2 កាំពីកាំពីកាំនេះពីកាំពេញពេញប៉ុណ្ណឹងចំនួន 2 ឬក៏ទៅ 3 វាចង់ឲ្យល្អគឺ 3 ហើយពេលយើងដាក់ទៅតាមជាក់ស្ដែងអរគុណចំពោះការតាមដានលើវីដេអូនេះហើយចំពោះអ្នកដែលត្រូវការជាងឆ្នាំបាញ់ឆ្នាំជួយជួយគ្រូសង្ហារឹមចាស់ចាស់អាចទៅអ្នកដំណងលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនឹងកាន់តងហើយចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមជួយជួយចុច Subscribe នៅឆានែលនេះអរគុណសូមជម្រាបលាទុកគ្នានៅវីដេអូក្រោយៗទៀត